ក្លាប់ងាជើងគឺរថយន្តនេះដឹកផ្លែបឺបាទបាទនៅ 20KH បាទមានការ slow ពេកបាទ slow តដាច់ live អញ្ចឹងខ្ញុំបាទសូម live page KH សាជាថ្មីបងប្អូនមេតាអធិស្ឋានអភ័យទោសរាល់ការតាមដានរបស់បងប្អូនផងដែរគឺករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីបាទរថយន្តធុនធំបាទប្រភេទ Hyundai អានេះប្រភេទ Hyundai ចឹងម៉ែម៉ាក់ Pay again Pay again យើងអត់ស្គាល់ម៉ាករថយន្តទេប្រិមិត្តបាទរថយន្តប្រភេទកង់6បាទកង់6បានក្លាប់ងាជើងដោយរថយន្តនេះដឹកផ្លែបឺតាមប្រភពពីបងប្អូនប្រជាពលរដ្ឋថារថយន្តមួយគ្រឿងនេះបានកិច្ចនៅរថយន្តថនតូចមួយគ្រឿងចឹងទៅធ្វើឲ្យរ៉េចកោតបាទធ្លាក់ចាញ់ពីទ្រុងផ្លូវធ្វើឲ្យក្លាប់ងាជើងតែម្ដងប្រិមិត្តយើងបាទហើយបងប្អូនយើងជួយ share បន្តផងគឺស្ថិតនៅភូមិទួលតិលបាទឃុំតាក្រៃបាទស្រុកកំរៀងទឹកដីនៃខេត្តបាត់ដំបងយើងបាទឯណាផ្លាក់លេខផ្លាក់លេខផ្លាក់លេខលេខម៉ានបាទលោកប្រៃតិចហ៎បាទបាទយើងមើលផ្លាក់លេខតិចសិនអាយ៉ាផ្លាក់លេខខេត្តតកែវហ៎បាទខេត្តកំពង់ចាមបាទ 33.05 និង37បាទផ្លាក់លេខបាទផ្លាក់លេខកំពង់ចាម 33 បាទ 32.05 ទូតិល05និងមើលឃើញ05និង37បាទកំពង់ចាមបាទ33 05និង37បាទផ្លាក់លេខដឹកមើលមកវិញមកពីស្វាយរៀងបាទដឹកមើលមកពីស្វាយរៀងពីកាត់ដីហើយបាទហើយស្ថិតនៅភូមិទួលតិលបាទឃុំតាក្រៃស្រុកកំរៀងខេត្តបាត់ដំបងបាទប្រិមិត្តយើងជួយសែបន្តផងបាទហើយបងប្អូនយើងបើកបោមានការប្រុងប្រយ័ត្នខ្ពស់នេះដោយសារ LL ផងហើយណាមួយយើងមិនបន្តគាត់ទេដោយសារគាត់កិច្ចឡានតូចឡានអីចឹងទៅបាទកិច្ចឡានតូចឡានអីចឹងទៅបាទធ្វើឲ្យផ្លូវរឿងល្អក៏មានចរែលបាទចរែលចឹងទៅក៏ធ្លាក់ផ្លូវគឺធ្វើឲ្យរថយន្តនេះក្លាប់បាទផ្កាចឹងបាទរថយន្តនេះសូមបងប្អូនបញ្ជាក់ប្រាប់បងប្អូនថារថយន្តដឹកផ្លែបឺបាទរថយន្តដឹកផ្លែបឺហើយយើងមិនដឹងគាត់ដឹកទៅជាដែនឡាយមិនដឹងទេបាទកំរៀងមិនក៏យើងអត់ដឹងដែរបាទប្រិមិត្តចឹងបាទនេះនេះប្រិមិត្តសាផ្លែឈើបាទប្រិមិត្តយើងបាទស្ដាយដែរនេះផ្លែបឺអូយធំធំហ่ะផ្លែបឺនេះបាទប្រិមិត្តយើងនេះនេះផ្លែបឺប្រិមិត្តបាទធំធំល្អណាស់ប្រិមិត្តហើយបាទនេះផ្លែបឺធំធំហ่ะប្រិមិត្តនេះល្អល្អបងប្អូនប្រិមិត្តយើងបាទហើយយើងមិនយកទេបាទទុកឲ្យប្រជាពលរដ្ឋវិញបាទគាត់មានបញ្ហានៅគ្រោះថ្នាក់ចរាចរណ៍ហើយយើងយកមិនគាត់ទៀតបាទដូចធ្វើបាបគាត់ចឹងបាទដូចធ្វើបាបគាត់ចឹងអញ្ចឹងអំពីនេះដល់ពុកម៉ែបងប្អូនប្រិមិត្តយើងបាទមេតាប្រុងឲ្យប្រយ័ត្នខ្ពស់ពីករណីគ្រោះថ្នាក់ចរាចរណ៍សម្រាប់មនុស្សនេះបាទហើយសម្រាប់ប្រជាពលរដ្ឋយើងចេះយកមកបោះចោលបាទនេះបាទបាទអូរៀលមែនតើដោយសារម៉េចកំពុងតែភ្លៀងកន្លែងនេះវាអាចមានបាទម៉េចកំពុងតែភ្លៀងមកបងប្រិមិត្តយើងនោះបាទ
តកង់រថយន្តប្រូរថយន្តកំពុងតែរើនៅខាងក្នុងដើម្បីយកបាទរបស់ដែលមានតម្លៃបាទទុកផ្ុនគាត់វិញបាទឯសូមបញ្ជាក់បងប្អូនណាតាមផ្លូវយើងមកពីបបលឡានបើកកោងបើកមកលឿនលឿនដល់នេះបាទផ្លូវកោងគាត់បើកមកបើកជន់មកឆ្ងាញ់ហើយមេឃពងដល់លឹមផងបាទមេឃកំពុងតែលឹមផងមេឃកំពុងតែភ្លៀងផងគាត់ជន់យោជន់យោបាទគ្មានត្រាពីណីទេបាទជូនពរពុកម៉ែបងប្អូនបាទកំឲ្យមានជួបនៅករណីគ្រោះថ្នាក់ចរាចរណ៍អីបាទហើយមិញរថយន្តពាក់ផ្លាកលេខបាទកំពុងចាំ 3B បាទ05និង37បាទយើងមិនទៅស្គាល់ប្រភេទទេបាទជាប្រភេទម៉ាស៊ីនយន្តដៃទេបាទរថយន្តនេះបាទក្លាប់បាត់ហើយផ្លែបឺនោះបាទប្រហែលជាមានខូចខ្លះហើយខ្លះចឹងទៅព្រោះក្លាប់ហើយនឹងធ្វើម៉េចបាទតែតែមានខាតខ្លះនៅល្អក៏យកបានវិញទៅអាខ្លះខូចខាតទៅយើងមិនដឹងថាធ្វើម៉េចបាទនេះបានជួបអ្នកដែលបើករថយន្តម្ដងដែរបាទនេះប្រិមិត្តយើងបាទនេះរថយន្តនេះបាទអត់ទេបាក់គេអត់ហ៊ានយកទេនេះរថយន្តនេះក៏មានការអូអាកុយឯនេះបាទអាកុយធ្លាក់ចុះមកក្រោមហើយប្រិមិត្តយើងដោយសារវាឃើញថាអត់មានបញ្ហាបាទស្នាមស្រុតនៃកង់រថយន្តធ្វើឲ្យរថយន្តមកគ្រឿងនេះបាទក្លាប់ធ្លាក់ចូលបន្លាយបាទធ្លាក់ចូលបន្លាយតែម្ដងប្រិមិត្តយើងហើយយើងមើលទៅសកម្មភាពជាស្ដាយដោយតាមប្រភពពីកន្លែងកាត់ហេតុគឺប្រជាពលរដ្ឋបានប្រាប់មកអង្គភាពយើងខ្ញុំថាយើងឃើញរថយន្តនេះកិច្ចបាទរថយន្តមួយគ្រឿងទៀតហ្នឹងក៏កិច្ចចឹងទៅក៏រេចកោតបាទនេះប្រិមិត្តយើងនេះមកតាំងពីណាមកនេះបាទប្រិមិត្តបាទនេះចាំមើលយើងមើលដានបាទដានទាំងអស់គ្នាប្រិមិត្តអើយបាទតាប្រហែលតាមន្តិចអត់បានទេគ្រោះថ្នាក់ចរាចរណ៍យើងមើលមិនឃើញទេបាទប្រិមិត្តបាទនេះស្នាមរេកង់ទេបាទប្រិមិត្តយើងនេះបាទស្នាមកង់រេតាំងពីនេះទៅនេះបាទបាទកិច្ចតាំងពីនេះទៅហើយដល់ពេលកិច្ចទៅទៅដល់ណោះយើងទៅធ្វើឲ្យចរៀលបាទហើយដីកំពុងសើមផងដល់ធ្លាក់ចូលគែមខាងផ្លូវហ្នឹងបាទធ្លាក់ត្រង់ផ្លូវគឺក្លាប់ហើយបាទណាមួយរថយន្តដឹកធ្ងន់ផងប្រិមិត្តយើងបាទនេះយើងមើលទេបាទនេះកង់មកខាងធ្លាក់ផ្លូវនេះបាទធ្លាក់មកដល់នេះចឹងទៅបាទប្រិមិត្តបាទនេះប្រិមិត្តយើងនេះបាទផ្លែបឺណែនទៅខាងឡានតឡងបាទធ្លាក់ចឹងទៅកន្លែងនោះស្រុតបាទក៏ធ្លាក់ចូលប្រឡាយតែម្ដងបាទក្លាប់ចូលប្រឡាយតែម្ដងបាទប្រិមិត្តដល់ហើយអរគុណមែនតើប្រិមិត្តយើងសម្រាប់ការតាមដានអរគុណប្រិមិត្តយើងសម្រាប់ការជួយ share និងជួយ recommend បាទហើយមេឃពងភ្លៀងបាទលឹមស្រេចស្រេចហើយបាទលឹមស្រេចស្រេចហើយនៅភូមិនៅផ្លូវណាបងបាទផ្លូវពីបាត់ដំបងមកកំរៀងបាទផ្លូវពីកវលពីផ្សារបវលមកកំរៀងទឹកដីខេត្តបាត់ដំបងដែលស្ថិតនៅភូមិទួលតិលបាទឃុំតាក្រៃស្រុកកំរៀងទឹកដីនៃខេត្តបាត់ដំបងបាទនេះប្រិមិត្តអឺឯក្រុមការងារចូលរួមសោកស្ដាយទៅដល់ម្ចាស់បាទរបស់ទ្របផងដែរបាទចូលរួមសោកស្ដាយមែនទែនទៅដល់ម្ចាស់របស់ទ្របអរគុណមែនទែននោះបាទប្អូនប្រុសម្ដងយើងមិនដឹងតកង់រថយន្តក៏មិនដឹងព្រោះរថយន្តមិនដឹងទេក៏កំពុងតែធ្វើការរើនៅអីវ៉ាន់ដែលរុះបាទធ្លាក់ចូលខាងហ្នឹងដើម្បី
យករបស់មានតម្លៃគាត់នោះបាទប្រិមិត្តបាទបាទអរគុណមែនតើប្រិមិត្តយើងសម្រាប់ការតាមដានអរគុណប្រិមិត្តយើងសម្រាប់ការជួយសេះខ្ញុំបាទស្រីហៀងបាទកំពុងតែមានវត្តមាននៃការផ្សាយបន្តចេញពីទឹកដីនៃខេត្តបាត់ដំបងគឺស្ថិតនៅភូមិទួលតិលបាទឃុំតាក្រៃស្រុកកំរៀងទឹកដីនៃខេត្តបាត់ដំបងហើយខ្ញុំបាទក៏បញ្ចប់ការ live បាទប៉ុណ្ណេះផងដែរមុននឹងបញ្ចប់ការ live ខ្ញុំបាទជូនពរពុកម៉ែបងប្អូនប្រិមិត្តយើងបើកបរតាមដងផ្លូវបាទប្រកបដោយសុវត្ថិភាពល្អផងដែរបាទរត់ទទួលទានមានបានទាំងអស់គ្នាបាទហើយខ្ញុំបាទក៏ធ្វើការបញ្ចប់ឡាយទៅប៉ុណ្ណេះបាទផងដែរសូមអរគុណនិងសូមគោរពលា